នេះគឺជាមែននេះអ៊ីងជួងចាំមិនតាហើយលោកបានធ្វើអ្វីចំពោះគេគេមិនអីទេទុកចិត្តចុះខ្ញុំមិនអាចឲ្យគេមានរឿងទេលោកខ្ញុំក៏រៀនចេះធ្វើជាអ្នកក្លាហានជួយស្រីស្អាតដែរពេញធីងចិត្តធ្លាក់ភ្លៀងហើយអ្នកស្រុកពេញធីងនៅមិនទាន់បានដឹងរឿងទាំងអស់នោះទេលោកយាយចំពោះអ្នកប្រុសនេះគឺជាភ្លៀងល្អមួយមេវិធីទេវតាប្រទានជាចំណុចសំខាន់របស់ពួកយើងក្នុងពេលនេះខ្ញុំយកប្រំខ្ញុំយកប្រំនឹងលោកធ្វើពិធីទេវតាប្រទានតាំងតាំងអ៊ីសៀវជាស្ដេចនេះគិតច្បាស់លោកហើយនេះជាអ្វីដែលលោកចង់បានណាលើពីការគិតទុករបស់ខ្ញុំទៅទៀតនាងអាចទទួលយកបានទេខ្ញុំអាចអាចឲ្យនាងអប់ខ្ញុំមកផ្លែតបានទេគឺមានតម្លៃណាស់ហើយនៅក្នុងមរំពេចនោះខ្ញុំបើជាស្ញប់ស្ញែងហូតទូសិញទៅវិញតាមពិតទៅនាងសម្លឹងមើលដោយភាពពឹងផ្អែកគឺជាអារម្មណ៍បែបនេះសោះវិសង្ហានលោកបាក់ខ្លួនមកពីមុនលោកធ្លាប់និយាយថាដើម្បីខ្ញុំលោកមិនត្រូវការអ្វីគ្រប់យ៉ាងបានអញ្ចឹងមកពេលនេះខ្ញុំព្រមចាប់ផ្ដើមជាមួយនឹងលោកលោកអាចប្រាប់អាកម្មាំងរបស់លោកទាំងអស់មកកាន់ខ្ញុំតបបានទេហេតុអីក៏នឹងនិយាយបែបនេះអញ្ចឹងឬមួយអ្នកក្លាហានជួយស្រីស្អាតមានប្រសិទ្ធភាពយ៉ាងនេះខ្ញុំមិនបាននិយាយលេងជាមួយលោកទេនេះជាលើកចុងក្រោយដែលខ្ញុំសួរសំណួរទៅកាន់លោកខ្ញុំសង្ឃឹមថាលោកអាចយកចិត្តទុកដាក់ឆ្លើយនឹងខ្ញុំចំពោះនាងខ្ញុំលែងមានការរសារទុកពីយូរមកហើយនេះគឺជាចម្លើយរបស់លោកមែនទេមែនហើយថ្ងៃនេះជាចម្លើយដែលនាងចង់បាន
ួយសឹងយានរៀបការជាមួយខ្ញុំទេថាម៉េចខ្ញុំនិយាយថាខ្ញុំចង់រៀបការជាមួយលោកលោកយល់ព្រមដែរទេអត់ទេលោកកំពុងបដិសេធជាមួយខ្ញុំឯងខ្ញុំបដិសេធលោកជួយខ្ញុំហើយជួយអ៊ីងសាវទៀតគឺព្រោះតែចង់ឲ្យនាងអាចយល់ពីទឹកចិត្តខ្ញុំខ្ញុំមិនចង់ឲ្យមកគុលការរវាងយើងខ្លាយទៅជាការដោះដូរទេខ្ញុំក៏ចង់ឲ្យនាងសម្លឹងមើលខ្ញុំដែលភាពពឹងផ្អែកនោះគឺធ្វើបានខ្ញុំអាចបំពេញបំណងខ្ញុំគ្រប់ពេលเจนอีนกตกช่ำในตีนี้ตามในไอ้จังมันทางช่ำทั่วไว้ตีก็เรามันอาจมันตกช่ำมันได้เมื่อตะรุกเรียกระบอกเนียงเนี่ยขยมเปิดเชื่อมันได้จัดนุ่นเท่มังจานที่มาพอดเนียงเกิดยลให้ลุงยามึงจ้องផ្ដល់ការអោបដល់រំជួលចិត្តមួយដល់ខ្ញុំហ៎មនុស្សវាកាន់ច្រើនដល់បាត់ប្រាក់ខ្ញុំទីនេះគ្រោះថ្នាក់ណាស់វាចឹងយានអាចឃើញលោកបានគ្រប់ពេលពួកយើងចូលទៅក្នុងនេះគេទៅខ្ញុំរបួសមិនបានទេគេប្រកាសជាអាចវាចឹងយានអាចគ្រប់គ្រងចរណាចង់ចាំបានហាក់នេះតែលោកមិនអាចប៉ះពាល់គេបានមែនទេរឿងទាំងអស់នេះខ្ញុំដឹងហើយតាមប៉ះគេដូចជាលោកខែនឹងលីសាចឹងអញ្ចឹងມັນមិនជាមនុស្សធម្មតានោះទេទីត្រូវពាក់កណ្ដាលហើយឆ្នាំនោះពេលដែលសំណាក់នាងគង់ទទួលយកគេគឺគេគ្រាន់តែក្មេងអាយុ8ឆ្នាំធម្មតាម្នាក់ប៉ុណ្ណោះស្មាមដល់ថារយៈពេល2ឆ្នាំគេក៏លួចមើលអាកម្មរបស់ចរណៃចងចាំពីបុរាណនៅក្រៅភ្នែករបស់លោកគ្រូតែក្រែងលោកនិយាយថាសមត្ថភាពរបស់ម្ចាស់សំណាក់នាងគង់គ្រប់ចំនួនគឺមានមកពីកំណត់ទេអញ្ចឹងមែនហើយគ្មាននរណាដឹងថាគេធ្វើបានយ៉ាងម៉េចទេចុះក្រៅមកទៀតគេដឹងកាន់តែច្រើនកាន់តែខ្លាចព្រោះគេដឹងថាគេប្រឹងយ៉ាងម៉េចលួចមើលយ៉ាងម៉េចឲ្យតែលោកម្ចាស់កម្រើកដៃបន្តិចគម្រោងការទាំងអស់របស់គេនឹងរលាយដល់ថ្នាក់មិនអាចការពារការចងចាំខ្លួនឯងបានទៀតផងហេតុនេះថ្ងៃណាដែលសំណាក់នាងកងនៅថ្ងៃនោះគេមិនអាចដេកលក់ស្រួលទេគឺវិវរក្នុងចិត្តជានិច្ចហេតុនេះហើយតែគេបង្ការរបស់ដែរគ្រប់គ្រងចរណាចង់ចាំបាន